ISO គឺជាឈ្មោះអង្គការ Standard អន្តរជាតិ International Organization for Standardization អង្គការ ISO ផ្ទាល់អះអាងថាពី ISO នេះមិនមែនចេញមកពីឈ្មោះពេញ International Organization for Standardization នោះឡើយគឺវាចេញមកពីពាក្យ ISOS ដែលមានន័យថាស្មារតី End of the Wing អង្គការ ISO គឺជាស្ថាប័នធំជាងគេបំផុតខាងអភិវឌ្ឍនិងចេញផ្សាយ Standard លក្ខណៈអន្តរជាតិជាច្រើននៅជុំវិញពិភពលោក Standard ទាំងអស់នោះ មានសារៈសំខាន់ជាខ្លាំងសម្រាប់អនុវត្តលើការគ្រប់គ្រងចំពោះប្រតិបត្តិការផលិតកម្មសេវាកម្មនិងគុណភាពរបស់ក្រុមហ៊ុនអាជីវកម្មនីមួយៗពេលដែលក្រុមហ៊ុននីមួយៗនៅជំនាញសកលលោកអនុលោមតាមស្តង់ដាររួមដូចគ្នានោះបច្ចេកទេសនៃការគ្រប់គ្រងរបៀបរបបអាជីវកម្មការគ្រប់គ្រងលើផលិតកម្មព្រមទាំងគុណភាពផលិតផលនិងសេវាកម្មជាដើមគឺទាំងអស់ត្រូវបានកំណត់ជាស្តង់ដាត្រឹមត្រូវជាអន្តរជាតិ មកទល់ពេលនេះអង្គការ ISO បានចេញផ្សាយស្តង់ដារជាង20,000ស្តង់ដារដែលមានសមាជិកជាង160ប្រទេសនិងមានគណៈកម្មាធិការបច្ចេកទេសសម្រាប់ការអភិវឌ្ឍស្តង់ដារយ៉ាងតិច800ខណៈ ISO អភិវឌ្ឍស្តង់ដារអន្តរជាតិដូចជា ISO 9001ជាដើមក៏ដោយគឺ ISO មិនជាប់ពាក់ព័ន្ធក្នុងការផ្ទៀងផ្ទាត់លើដំណើរការអនុវត្តស្តង់ដាររបស់ខ្លួនដោយក្រុមហ៊ុនអាជីវកម្មណាមួយឬក៏ចេញវិញ្ញាបនបត្រឲ្យពួកគេឡើយ ព្រោះវាជាកាតព្វកិច្ចរបស់ស្ថាប័នពាក់ព័ន្ធដទៃទៀតដែលជាភាគីទី3ស្តង់ដារ ISO ត្រូវបានបង្កើតឡើងសម្រាប់វិស័យជាច្រើនដោយនីមួយៗគឺមានលេខសម្គាល់របស់ខ្លួនគឺចាប់ពីលេខ ISO 1 រហូតដល់រាប់ម៉ឺនឯណោះ ក្នុងចំណោមនោះលេខស្តង់ដារល្បីជាងគេគឺ ISO 9000 សម្រាប់ការបង្កើតប្រព័ន្ធគ្រប់គ្រងគុណភាពអាជីវកម្មគុណភាពគឺជាកត្តាសំខាន់បំផុតដើម្បីជួយឲ្យអាជីវកម្មមួយអាចរក្សាចំហប្រកួតប្រជែងនៅក្នុងឧស្សាហកម្មនានាត្រកូលស្តង់ដារ ISO 9000 រួមមានលេខស្តង់ដារល្បីៗដែលគេចំណាំឃើញគឺ ISO 9001 ISO 9002 ISO 9003 និង ISO 9004 ជាដើមស្តង់ដារ គុណភាពរបស់ ISO ផ្ដល់ការណែនាំឲ្យក្រុមហ៊ុនអាជីវកម្មនិងជួយពួកគេបង្កើតនូវឧបករណ៍ចាំបាច់នានាដើម្បីពង្រឹងគុណភាពជាលំដាប់ហើយធានាបានថាពួកគេនឹងអាចបំពេញតាមតម្រូវការរបស់អតិថិជនបានជាប់ជានិច្ចនិងធ្វើឲ្យអតិថិជនមានជំនឿទុកចិត្តខ្ពស់គួរជម្រាបថាបច្ចុប្បន្នស្តង់ដារ ISO 9001-2015គឺជាស្តង់ដារតែមួយគត់នៅក្នុងចំណោមត្រកូលស្តង់ដារ ISO 9000 ដែលក្រុមហ៊ុនអាជីវកម្មអាចយកទៅអនុវត្តតាមហើយអាចទទួលបានវិញ្ញាបនបត្រ មកទល់ពេលនេះមានក្រុមហ៊ុនអាជីវកម្មមិនតិចជាង1លានដុល្លារនៅតាមបណ្ដាប្រទេសជាង 170 ដែលមានការទទួលស្គាល់ ISO 9001 ស្តង់ដារ ISO 9001 ពិសេសជាង ISO 9002 9003 និង 9004 ត្រង់ថាវាគ្របដណ្ដប់លើផ្នែកគុណភាពបានគ្រប់ជ្រុងជ្រោយល្អជាងគេបង្អស់ លេខស្តង់ដារល្បីៗមួយចំនួនទៀតរបស់ ISO រួមមាន ISO 9001 ISO 81 ដែលផ្ដោតទៅលើផ្នែក បរិស្ថាននិង ISO 27001 ដែលផ្ដោតទៅលើសន្តិសុខព័ត៌មានជាដើម